ម្រាបសួរបងប្អូនខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសក៏សូមជម្រាបសួរទៅដល់បងប្អូនដែលគាត់ជាអតិជនចារបស់ខាងខ្ញុំក៏ដូចជាបងប្អូនដែលមិនតន់ជាអតិថិជននេះចាបងប្អូនដែលប្រើសារាយសមុទ្រ Spiro ណាគាត់កំពុងតែប្រើនៅបងប្អូនដែលកំពុងតែចង់ប្រើកំពុងតែស្វែងរកក្រុមហ៊ុនណាដែលមានតម្លៃធូរថ្លៃថ្ងៃនេះខ្ញុំមានដំណឹងចាអំពីសារាយសមុទ្រ Spiro ណាជម្រាបជូនបងប្អូនតម្លៃពិសេសហើយបងប្អូនឥឡូវនេះចាដោយខាងក្រុមហ៊ុនគឺមានការសហការចាសហការជាមួយនឹងរោងចក្រខាងក្រៅប្រទេសគឺយកមកតបពីរោងចក្របងប្អូនណាអញ្ចឹងបងប្អូនទិញសារាយសមុទ្រ Spiro ណានេះចាទិញពីខាងក្រុមហ៊ុនគឺដោយបងប្អូនទិញតបពីរោងចក្រដល់អត់មានឆ្លងកាត់ឈ្មោះកណ្ដាលអត់មានឆ្លងកាត់អីច្រើនធ្វើឲ្យបងប្អូនទិញក្នុងតម្លៃថ្លៃឯងចាវាអត់មានច្រើនសំញ៉ាំអញ្ញាអញ្ញៃច្រើនគឺបងប្អូនទិញដូចតបពីខាងរោងចក្រដោយសារក្រុមហ៊ុនគឺផ្ដាច់មុខមកស្រុកខ្មែរខាងក្រុមហ៊ុនខ្ញុំគឺផ្ដាច់មុខតែក្នុងប្រទេសកម្ពុជានិយាយទៅផ្ដាច់មុខទូទាំងអាស៊ីចាអញ្ចឹងយើងមានរោងចក្រយកនៅខាងក្រៅប្រទេសធានាជូននៅគុណភាពនិងតម្លៃជូនបងប្អូនខ្មែរប្រើប្រាស់ក្នុងតម្លៃមួយសមរម្យអាចទទួលយកបានដែលបងប្អូនខ្មែរគាត់ប្រើបានទាំងគ្រួសារចាឥឡូវនេះមិនត្រឹមប្រើមួយគ្រួសារទេបងប្អូនអាចប្រើ2 3 4 5គ្រួសារពួកបងប្អូនគឺមានសាច់ញាតិច្រើនណាស់ចាមួយគ្រួសារមានច្រើនអ្នកអញ្ចឹងមែនគាត់មិនចង់ប្រើទេតែមិនដឹងថាមានលុយណាទៅទិញប្រើដោយសារកន្លងមកក្រុមហ៊ុនមួយចំនួនលក់ថ្លៃឥឡូវនេះក្រុមហ៊ុនលក់ជូនគិតជាគីឡូជូនបងប្អូនដើម្បីឲ្យបងប្អូនកាន់តែមានឱកាសប្រើឲ្យបានគ្រប់គ្រួសារហើយគ្រួសារហ្នឹងក៏មិនមែនតែមួយទៀតដូចខ្ញុំនិយាយអញ្ចឹងគឺ3 4 5គ្រួសារចាគឺប្រើឲ្យពេញទឹកពេញដីហ្មងចាសារ៉ាស្មាស្ប្រូណាមកដល់សម័យកាលនេះដំណាក់កាលនេះអត់គួរត្រូវទិញថ្លៃទៀតទេចាជាផលិតផលមួយដែលល្បីទូទាំងពិភពលោកសូមបញ្ជាក់បងប្អូនសារ៉ាស្មាស្ប្រូណាដែលខ្ញុំយកមកនេះគឺមានការទទួលស្គាល់ការត្រួតពិនិត្យចុះបញ្ជីអីត្រឹមត្រូវចាទាំងក្រុងចាក់នៅក្រៅប្រទេសនិងចូលមកស្រុកខ្មែរចាគឺមានការទទួលស្គាល់ពីក្រសួងសុខាភិបាលចានេះបងប្អូននេះវិជីការចាវិជីការ Spirulina ហើយចូលតែ Spirulina ហ្នឹងត្រូវអីខ្លះចា Spirulina ហ្នឹងត្រូវច្រើនចាសម្រាប់សុខភាពបងប្អូនរាប់តាំងពីក្កែបពោះវៀនរោគស្ត្រីធ្លាក់សដុំសាច់ដុំគឺទឹកនោមផ្អែមលើឈាមក្មេងចាស់ប្រើបានស្ត្រីមានផ្ទៃពោះអំបៅដល់កូនប្រើបានឈឺមិនឈឺប្រើឲ្យដើម្បីឲ្យប្រព័ន្ធការពាររាងកាយខ្លាំងមាំស៊ាំជាមួយមេរោគតបតជាមួយមេរោគកាយសាហាវតំពងបានចាអ្នកមានជំងឺអីទៀតគាត់ខ្សោយឆាប់ផត់ខ្វះក្រពះឈាមក្រហមគេមិនលក់ចុកដៃចុកជើងឡើងជាតិអាស៊ីតបញ្ហាបបាក់បាត់ជើងឬដុំបាត់គាត់មានបញ្ហាស្ត្រីរបស់យើងគឺច្រើនតែគាត់មានបញ្ហាដែលគាត់រះរដូវឈាមគាត់ក្តៅធ្វើឲ្យគាត់អត់មានកូនគាត់បញ្ហាតាំងពីបេះដូងថ្លើមសួតលំពេងបញ្ហាប្រមាត់តម្រងនោមឲ្យលាកតម្រងនោមទៅបងប្អូនបញ្ហាអីជាច្រើនទៀតលើឈាមនេះមួយតបិតសាយឈាមស្លាប់មកជាមានខ្លួនក៏ខ្ញុំជាបាបបានដែលជោគជ័យជាមួយសារាយសមុទ្រ Spiro ណាមានច្រើនទៀតអត្ថប្រយោជន៍គឺ100គុណបងប្អូនណាចាឥឡូវមើលតម្លៃសម្រាប់តម្លៃវិញចាមកកត្រកនេះមាន4កំប៉ុងណាគឺទម្ងន់1គីឡូណាគឺទម្ងន់1គីឡូសម្រាប់ Spiro ណាខ្ញុំ1គីឡូ4000គ្រាប់បងប្អូនណាទម្ងន់1គីឡូចាអញ្ចឹងដាក់លើអញ្ជីបងប្អូនមួយផ្នែកអញ្ជីណាផាត់តាំងសបកទាំងអស់ទៅចាតាំងសបកកំប៉ុងហើយនឹងកញ្ឆែងនេះគឺវា1គីឡូ75ខាំបងប្អូនណាចាចំនួនគ្រាប់គឺដឹងតែ1គីឡូ4000គ្រាប់សម្រាប់1គីឡូចាបើបងប្អូនប្រើម្នាក់ឯងវិញគឺបានជិតមួយឆ្នាំណាបងប្អូនចាអស់តែ100ដុល្លារទេធូរថ្លៃមែនតែន
ចឹងបងប្អូនមិនគួរប្រើម្នាក់ឯងទេចាក្នុងគ្រួសារមានប្រមាណអ្នកឲ្យប្រើប៉ុណ្ណឹងព្រោះអត់ប្រកាន់វ័យអត់ប្រកាន់ពេលវេលាអត់ប្រកាន់ថាឈឺមិនឈឺគឺប្រើបានគ្រប់កលៈទេសៈទាំងអស់សូម្បីតែស្ត្រីដែលកំពុងតែពពុះនឹងម្បៅដោះកូនចាហើយសូមបញ្ជាក់គឺមានការទទួលស្គាល់ចាពីគុណភាពពីផលប៉ះពាល់អីសម្រាប់ភ្ញៀវគឺគ្មានទេសម្រាប់អ្នកប្រើប្រាស់គឺអត់មានទេណាចាអញ្ចឹងបងប្អូនទិញមួយកឡូ100ដុល្លារបងប្អូនទិញប្រើលក្ខណៈ2 3 4 5គ្រួសារឡើយបងប្អូនទិញ5កឡូ5កឡូថែមជូន1កឡូណា5គីឡូថែមជូន1កឡូបងប្អូនទិញ10កឡូថែមជូន3គីឡូណាចាទិញ10ថែម3កឡូទិញ20កឡូថែមជូន7កឡូជូនបងប្អូនទិញ10កឡូថែមជូន3កឡូបងប្អូនទិញ10កឡូថែមជូន3កឡូទិញ20កឡូថែមជូន7កឡូចាម្ដងទៀតបងប្អូនណាមួយកឡូ100ដុល្លារមួយកឡូនេះគឺមាន4000គ្រាប់ទិញ5កឡូថែមជូន1កឡូទិញ10កឡូថែមជូន3កឡូទិញ20កឡូថែមជូន7កឡូសម្រាប់បងប្អូនចង់ទិញយកទៅផ្ដាច់ខេតចាផ្ដាច់ខេតបងប្អូនចង់ធ្វើនេះចង់គេហៅថាធ្វើ brand ខ្លួនឯងណាចាប្រើឈ្មោះម៉ាកយីហោខ្លួនឯងបងប្អូនទិញផ្ដាច់ខេតបងប្អូនទិញចាប់ពី50កឡូឡើងបងប្អូនទិញចាប់ពី50កឡូឡើងថែមជូន20កឡូទិញ100កឡូថែមជូន50គីឡូទិញដល់500គីឡូគឺថែមជូនដល់ទៅ300គីឡូទិញ500ថែម300គីឡូសម្រាប់បងប្អូនកាត់យកទៅផ្ដាច់ខេតមួយមួយរបស់បងប្អូនហើយសម្រាប់អ្នកដែលចង់ផ្ដាច់ប្រទេសចាផ្ដាច់ប្រទេសទៅប៉ៃអាស៊ីណាចាផ្ដាច់ប្រទេសយកពីខាងរោងចក្ររបស់ខ្ញុំទិញ1000គីឡូស្មើនឹង1តោនណាបងប្អូនទិញ1តោន1000គីឡូនឹងថែមជូនរហូតដល់700គីឡូចាក្នុង1គីឡូគឺ100ដុល្លារអញ្ចឹងបងប្អូនទិញយកទៅលក់ទិញយកទៅប្រើចង់ផ្ដាច់ខែផ្ដាច់ប្រទេសចាគឺតម្លៃផ្ទាល់បងប្អូនត្រូវជ្រើសរើសយកក្រុមហ៊ុនដែលមានរោងចក្រចាដែលមានសហការជាមួយរោងចក្រយកតម្លៃមួយដែលស័ក្តិសមសមរម្យចាសម្រាប់បងប្អូនខ្មែរទទួលយកបានហើយសូមបញ្ជាក់ណាសម្រាប់សារាយសម្បត្តិស្ពីរ៉ូណារបស់ខ្ញុំនេះខ្ញុំធានាជូននៅគុណភាពនិយាយជាគីឡូជាគីឡូនេះមិនមែនបងប្អូនក៏ទៀមទារកថងច្រកអីណាចាអធិស្ឋានណាគឺមានកំប៉ុងមានអីត្រឹមត្រូវដោយសារស្ពីរ៉ូណារបស់ខ្ញុំចាត្រូវឆ្លងកាត់ការត្រួតពិនិត្យពីក្រសួងសុខាភិបាលទាំងក្រៅប្រទេសទាំងក្នុងប្រទេសបើសិនជាមិនមានការវេចខ្ចប់អីត្រឹមត្រូវមានស្តង់ដារអនាម័យក្រសួងក៏អត់អនុញ្ញាតឲ្យលក់ទេអញ្ចឹងបងប្អូនចាកុំសួររកច្រកថងច្រកអីដឹងតែថាខ្ញុំគិតជាគ្រាប់ឲ្យបងប្អូនគឺគ្រប់ចំនួនក្នុង1គីឡូគឺមាន4000គ្រាប់ឥឡូវនេះគឺមាន4កំប៉ុងធំៗនេះណាចា1200គ្រាប់2កំប៉ុងនិង800គ្រាប់2កំប៉ុងគឺសរុបបាន1គីឡូ4000គ្រាប់អញ្ចឹងបងប្អូនចង់សាកសួរព័ត៌មានបន្ថែមសូម inbox មកក្នុង page ឬក៏ទាក់ទងលេខទូរស័ព្ទដែលនៅលើវីដេអូនេះគឺមានខាប់សិនណារួចរត់ឡើងបងប្អូនទិញយកទៅលក់ទិញយកទៅប្រើគឺបងប្អូននឹងទទួលបានអត្ថប្រយោជន៍ចំណេញច្រើនណាចំណេញទាំងសេដ្ឋកិច្ចគ្រួសារបងប្អូនយកទៅលក់រកចំណូលបានបន្ថែមឥឡូវនេះឈប់ខ្វល់រឿងថាអត់លុយទិញប្រើតម្លៃកាន់តែធូរថ្លៃព្រោះក្រុមហ៊ុនសាកាមួយរោងចក្រក្រុមហ៊ុនខ្ញុំជារោងចក្រចឹងបងប្អូនទិញក្នុងតម្លៃរោងចក្រมันបាច់ទិញក្នុងតម្លៃថ្លៃដែលឆ្លងកាត់ឈ្មោះច្រើនតង់มันបាច់ជិះយន្តហោះទៅទិញផលិតផលនៅក្រៅប្រទេសណាចាបងប្អូនដឹងថាទិញពីខាងខ្ញុំក៏ដូចទិញផ្ទាល់ពីរោងចក្រអត់មានហានិភ័យបើសិនជាបងប្អូនទៅទិញនៅក្រៅប្រទេសក៏បងប្អូនត្រូវមានហានិភ័យច្រើនណាអញ្ចឹងទុកចិត្តជាមួយខាងក្រុមហ៊ុនទាំងតម្លៃទាំងគុណភាពចាប្រញាប់តាក់ទងមកឥឡូវណាចា